ត្រូវបានយកទៅធ្វើជាតាលិខិតសារក្នុងសន្តិការគេមួយកន្លែងក្នុងរាជធានីភ្នំពេញខណៈពេលដែលស្ត្រីខ្មែរអាមេរិកដែលផ្ទុកកូវីដ-19ត្រូវបានបញ្ជូនទៅព្យាបាលនៅមជ្ឈមណ្ឌលជាតិកំចាត់មេរោគរបេងនិងហងសិនក្រុមប្រឹក្សាធិការមេការឆ្នាំ2006កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបគឺចំនួន317រូបនោះតែអ្នកទាំង9នាក់នោះមិនមានឆ្លងករណីកូវីដ-19ថ្មីនោះទេបច្ចុប្បន្នអ្នកទាំង9នាក់នោះត្រូវបានយកទៅធ្វើជាតាលិខិតស